ឋានៈខ្ពង់ខ្ពស់ចប់ត្រឹមជារាជាធិឬបញ្ចប់ដោយសារមានទោសត្រូវរស់នៅក្នុងពន្ធនាគាររហូតអស់ជីវិតនឹងឋានៈខ្ពង់ខ្ពស់ចប់ត្រឹមជារាជាធិឬបញ្ចប់ដោយការមានទោសមានទ្រព្យច្រើនប៉ុណ្ណាក៏បញ្ចប់ត្រឹមលេបមិនរួចណាមានទ្រព្យច្រើនប៉ុណ្ណាក៏បញ្ចប់ត្រឹមលេបមិនរួចរៀនបានខ្ពស់ផុតក្នុងលោកជួបគ្រោះបញ្ញវេរៈណាណាផុតក្នុងលោកវាចេះធ្វើអាវុធបល័យលោកប៉ុន្តែវាបានអីគឺបញ្ញវេរៈបញ្ចវេរៈណាឋានៈខ្ពស់ទៀតទ្រពតិចទ្រពច្រើនរៀនបានខ្ពស់ឬទៀតសំខាន់ត្រង់ការចិញ្ចឹមជីវិតត្រឹមត្រូវអត់បៀតបៀនគេដោយសុចរិតមិនសាងរឿងទុកក្តៅដល់អ្នកដតីនិងខ្លួនឯងអាហ្នឹងបាទវាល្អខ្ពស់ក្តៅឋានៈខ្ពស់ក្តៅទៀតក្តៅទ្រពតិចក្តៅទ្រពច្រើនក្តៅរៀនខ្ពស់ឬក៏បានតិចក្តៅសំខាន់ចិញ្ចឹមជីវិតអត់បៀតបៀនគេប្រកបដោយសុចរិតមិនសាងរឿងក្តៅកាហាយឲ្យដល់អ្នកដតីនិងខ្លួនឯងអាហ្នឹងវាល្អហើយណាបើជាបព្វចិត្តប្រព្រឹត្តនៅក្នុងធម្មវិន័យទៀតគឺល្អណាស់ណាត្រង់ទ្រង់នៅពុទ្ធសាសនា